ជម្រាបសួរបងសួរថ្ងៃនេះខ្ញុំមានលេងណែមណែមនំបញ្ចុកសាច់ជ្រូកបីជាន់ម្ទេសស្តាយដីឈូសស្ពៃក្តោបឈូសជាមួយនឹងការ៉ុតអូសូលីជេដេណៃហ្វេមីសុងឈូអេការ៉ុតរ៉ាពេលេប៉ាត់បបត្រីនហ្វ្រេសកាកាវេតអេពីម៉ងអវេឡាសូសដេណៃហ្វេមីសុងអូស៊ីBien mélangé.
C'est moi dans Monaco. Avec Monaco. Au revoir. Tu me réveilles.